lớp cáp. No sir, don't talk. Xem khi tiết
ខ្ញុំស្នាមមកទៅមិនឡើងវិញទេមិនសោះគុំដល់ខ្ញុំក៏នេះដែរខ្ញុំមើលមានគម្រើបានលើតែគ្រូប៉ុណ្ណាគេបានខូចឲ្យក្រុមរស់ឯងដែលថតស្អាតហើយនឹងមិន Tiene un minuto de sandal. Mala, eh.